សួស្តីអ្នកគ្នាវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកគ្នាពីរបៀបប្រើ section 2D tool មួយនេះអញ្ចឹងនេះប្លង់យើងប្លង់បែបហើយយើងនឹងកាត់ section នៅទីតាំងនេះចឹងហើយដើម្បីកាត់បានយើងចូលទៅកាន់ view រកពាក្យ section នេះខ្ញុំប្រើ Revit 2025យើងចុចលើហ្នឹងមកហើយយើងចង់កាត់ត្រឹមនេះមកដល់នេះចឹងយើងចុចលេខនេះមួយអូសមកធំដល់ហើយអ្នកនរគ្នាត្រូវមើលអា boundary នេះមានន័យថាវាត្រឹមហ្នឹងវាកាត់ section ឲ្យយើងត្រឹមហ្នឹងចឹងហើយដើម្បីមើល view 3D នៃ section នេះយើងចុចនេះមួយហើយចុច double click លើទីតាំងនេះសញ្ញានេះហើយវានឹងចាប់ section ឲ្យយើងហើយអញ្ចឹងឥឡូវនេះយើងអាចបដូរផ្លាស់ប្ដូរ view ទៅជាចេះ OK យើងអាចកាត់ section បានច្រើនចង់ដាក់ទីតាំងឥឡូវយើងចង់យកទីតាំងនេះវិញអឺទីតាំងខាងនេះចេះណាយើងចុចមកហើយខ្ញុំយកធំតិចយើងចុច section យើងអត់ចាប់ពីនេះអីយើងអត់ពីនេះទៅវិញចេះមានសញ្ញានេះបានមកកន្លែងអញ្ចឹងយើងចុច double click មកវាទៅ show section ខាងនេះ section ទី4អញ្ចឹងវាបង្ហាញតម្រូវនេះវា shape វា file អានេះយើងចង់កុំឲ្យវានេះអញ្ចឹង section យើងមើលខាងនេះនេះទាក់ទងមួយការ cut section ឥឡូវខ្ញុំផ្នែក section មួយទៀតយើងកាត់ពីនេះចឹងយើងចូល section អូសពីនេះមកកាត់យកមកអញ្ចឹងហើយយើង double click លើវាមកនេះយើងចុចនេះឡើយនេះយើងយក file យើងអាចឃើញទៅយកចឹង OK ហើយអានេះវីដេអូក្រោយខ្ញុំបង្ហាញពីរបៀបដាក់ get file ហើយនឹងគូ TO នេះ OK អញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេ។